ស្ដីពេលនេះយើងមកដល់រមណីយដ្ឋានទឹកឆាខេត្តកំពង់ចាមនៅតំបន់នេះកាលពីមុនមានជាវមកលេងច្រើនដោយសារវាមានទឹកមើលទៅឃើញស្អាតតែមួយរយៈនេះដោយសារអត់មានទឹកអញ្ចឹងស្ងាត់ភ្ញៀវទៅយកជែកគាត់អូនេះទុកចោលតោះខូចអស់ហើយណាស្អុយហើយណានេះស្អាតតែបើរៀបចំឲ្យស្អាតទេអូទៅអត់ឃើញទេស្ពានចាស់ទឹកស្អាតហើយមើលធម្មជាតិស្អាតមែនទេនេះទឹកស្ទឹងគេនោះទៅតាមថ្នោតចប់កាសល្អបរិសុទ្ធទៀតហើយឥឡូវយើងតាមទៅមុខទៀតនៅខាងមុខមានអីគេទៀតនៅមុខមានរមណីយដ្ឋានរបស់គេមានបាយហាងញ៉ាំបាយញ៉ាំអីអស់គ្នាមកលេងនៅនេះកុំភ័យខ្លាចយើងអត់មានបាយមានអីញ៉ាំមានហាងគេនៅនេះអូដល់ជើងនេះធំមែនទែនតាមពោតាមពុទ្រាធំណាស់វ៉ាវអូស្អាតណាស់នេះជ័យយៈតែនេះទៅទឹកអូតិចអាននេះតាមពោអាហារឋានសុវណ្ណទឹកឆារមណីយដ្ឋានទេសចរទឹកឆារៀបចំដោយមន្ទីរទេសចរខេត្តកំពង់ចាមអូខេទឹកឆាអូមកគួយ
ថ្មបង្គួយមែនទឹកទេស្អាតទេនេះហូរទៅដល់ណាទឹកហ្នឹងណាដល់ទន្លេហ្មងnếuយើងចុះដើរតាមនេះហើយបានចោលហើយមែនទេជាអីលេងកំសាន្តទៀតហើយជាលេងមានមនុស្សមកលេងបានទាបានចាស់ប្រឡាក់ខូចអស់ហើយមើលដែរកន្លែងល្អយើងអត់កែច្នៃវាបើយើងដើរទៅមុខទៀតមានអីគេនៅមុខទៀតជានេះដើមជ្រៃមើលទៅនេះអាហារដ្ឋានមកលុបជ្រៃទឹកឆាខ្ញុំហើយជានេះដើមជ្រៃហើយអ្នកនរគ្នាស្គាល់ដើមជ្រៃអត់ដើរស្គាល់ដែរដើមជ្រៃគេបើជាដើមជ្រៃហើយមើលទៅសលេងមិនសិនណោះថ្មស្អាតណាស់ឡយណាស់នេះកន្លែងកញ្ចក់សម្រាប់គេញ៉ាំបាយថ្ងៃគឺជួបជុំគ្នាញ៉ាំបាយថ្ងៃឥឡូវយើងចោះទៅមើលខាងក្រោមនេះពេលទឹកឡើងផើជាលិចផ្លូវនេះនេះពេលទឹកឡើងផ្លែចម្លេចផ្លូវអូស្អាតណាស់ស្អាតតែថ្មនេះទាំងអស់គ្នាឥឡូវយើងដើរមកដល់ថ្មព្រមនេះមានថ្មនេះប្រហែលជាថ្មថ្មនេះដូចជាកាត់ឡើងដោយសារអីទេថ្មនេះថ្មនេះថ្ម
ថ្មប្រហោងបាយក្រៀមពេលថ្មបាយក្រៀមបងទៅដល់ភូមិគេមែនបងនៅក្នុងភូមិគេបងហ៎នៅក្នុងភូមិហ៎ផ្ទះគេនៅក្នុងហ៎បងអូបាទបាទអរគុណបងស្អាតកាសធាតុចោលហើយស្ដាយដែរតំបន់នេះស្ងាត់អត់ស្គាល់មាននេះnhiều tới cho bay nè mà hái đừng chi nhiều tới chó được môi gồm chả hàng hợp đăng này đây kênh tụi cọt mà lên đằng đà ô nè mò đi mò thom chết dương thế lôi á mò kìa ô nó supply với nè phải chơi á nè chọc tập fly mình tên choang mong tập đi xe là tục tàng tham xa tụi này đi ta lò bía ba squall so tầm khơi lực tìm muối được ốc nia khơi nhé đàm nước fly là nghĩ hay nắng mà fly là biết không fly là nghĩ á fly tràn mình tên nè fly tràn mình tên ô fly với nó chọc đá mổ fly chọc đá mổ chọc tốn ấy nó fly nó chọc đá đám cái score lên 750 thế cái đám phải kẹp cái score lên nó
hai chia ngày sang tất hai chia miên một nốt mà lên chở bóng đi sang tất hai chia miên một nốt mà lên tràn sắp tới